จะมีสู้สุขสบายนี่ตา សុខសប្បាយ ท่านจุดคณียูเนี่ยบางเคยอย่างไรระบบเชิญเหมือนแตน លោកច្រើនកន្លែងបង โอเคไงនេះเจอมาទទួលសេវាកម្មអីដែរ សម្រាប់ថ្ងៃនេះនេះខ្ញុំមក EM Beauty គឺទទួលសេវាកម្ម HIFU អូខេហើយបច្ចុប្បន្នមានអារម្មណ៍ថាយើងអត់សប្បាយចិត្តទៅលើផ្ទៃមុខរបស់យើងមានកង្វល់ផ្នែកណាដែរនេះតា សម្រាប់នេះខ្ញុំផ្ទាល់គឺក្តីកង្វល់ទៅលើផ្ទៃមុខរបស់នេះខ្ញុំអត់សូវហាប់តឹងណែនវាហាក់ដូចជាសាច់មុខរបស់យើងយីណាវាលើសមានន័យថាវាដូចជាអាយុយើងនៅតិចប៉ុន្តែស្បែកមុខយើងមើលទៅឃើញយ៉ាងចាស់នៅពេលដែលយាទៅឃើញចាស់ហើយអញ្ចឹងចង់មកទទួលសេវាកម្មនៅ EM គេលោកបានក្មេងមុនចូលឆ្នាំខ្មែរចា៎ អូខេនីតាហ្នឹងហើយធ្លាប់ឃើញបងណាខ្លះគាត់អញ្ជើញមកទទួលសេវាកម្មហ្នឹងហើយមូលហេតុអីបាននីតាសម្រាប់ចិត្តឲ្យទុកចិត្តសេវាកម្មពីខាង clinic បងដោយសារខ្ញុំក៏ជាអ្នកសិល្បៈអញ្ចឹងទៅខ្ញុំប្រហែលជាខ្ញុំតាមដានទៅលើបងសិល្បៈដូចគ្នាដូចបងមុំចនច័ន្ទដូចសិល្បករផ្សេងទៀតដែលឃើញគាត់ទទួលបានលទ្ធផលល្អមែនតើចាពាក់ព័ន្ធនឹងរូបសម្រស់របស់គាត់ក្មេងជាងវ័យអញ្ចឹងហើយខ្ញុំជឿទុកចិត្តទៅលើ EM ហើយខ្ញុំមកទទួលសេវាកម្មនេះខ្ញុំជឿជាក់ថាខ្ញុំនឹងទទួលបានសភាពផ្ទៃមុខក្មេងជាងវ័យហើយនឹងបឺកព្រោះដោយសារខ្ញុំក៏មានបឺកដែរអញ្ចឹងបឺកហ្នឹងក៏ធ្វើឲ្យយើងហ្នឹងមានសភាពចាស់ជាងអាយុអូខេឥឡូវបងសុំ zoom តិចណាបងទៅក្បែរបន្តិចអូខេឥឡូវនេះតារៀងអោនមុខចុះបន្តិចមើលចាអូខេចាគាត់មានបញ្ហាបឺកនៅចំហៀងបន្តិចណាបងអូនទាំងគ្នាអូខេហើយនេះយើងមើលមុខរបស់គាត់គឺលក្ខណៈថាគាត់រៀងមានតម្លាក់នឹងច្អូមាត់ច្រើនណាចាមើលទៅអត់សូវឃើញក្មេងទេបងអូនទាំងគ្នាយើងមកចំហៀងពីតារៀងអោនចុះបន្តិចមើលចាហ្នឹងហើយយើងឃើញនេះយើងមានបឺកច្រើនណាអូខេសម្រាប់សេវាកម្ម HIFU ដល់ពេលដែលយើងធ្វើទៅមុខយើងនឹងឃើញក្មេងព្រាមព្រោះដោយសារនៅ nasal labio កន្លែងចង្អុលមាត់សងខាងនេះដល់ពេលដែលគាត់ធ្វើហើយនឹង lifting ឡើងក៏ដូចជាកន្លែងពណ៌ធ្លាក់គៀននេះចាក៏វានឹងបាត់ព្រាមដែរជាមួយនឹង HIFU ជំនាន់ថ្មីរបស់យើងដែលវាអត់មានការឈឺចាប់ដោយ HIFU ជំនាន់ពីមុនទេអូខេចឹងបងប្អូនទាំងគ្នាយើងនឹងតាមដានលទ្ធផលទាំងអស់គ្នាបាយចាអញ្ចឹងតើតើជាមួយនឹង step នៃការធ្វើ HIFU ជាដំបូងគឺយើងធ្វើការបិទជាមួយនឹងថ្នាំស្ពឹកហើយយើងធ្វើការសម្អាតហើយបន្តទៅទៀតយើងធ្វើដោយជាមួយនឹងក្រុមគ្រូពេទ្យជំនាញរបស់យើងចាហើយសម្រាប់អូនស្រីគឺគាត់កំពុងតែទទួលសេវាកម្មជាមួយនឹងបច្ចេកវិទ្យា HIFU High Intensity Focus Ultrasound combine ជាមួយនឹងបច្ចេកវិទ្យាមួយទៀតឈ្មោះថា Fractional Laser អញ្ចឹងគឺគាត់ទទួលបានពីសេវាកម្មក្នុងពេលតែមួយហើយយើងងាកមកមើលលទ្ធផលហើយភ្លាមគឺឃើញថាមុខគាត់តឹងហាប់ណែនភ្លាមបងប្អូនទាំងគ្នាក្រោយពេលមួយសប្តាហ៍នេះគឺជាលទ្ធផលរបស់គាត់អញ្ចឹងអ្នកទាំងគ្នាអាចងាកមកមើលជាមួយនឹងលទ្ធផលស្បែកមុខរបស់បងអូនស្រីចានៅសូនីតាគឺនេះរយៈពេលមួយសប្តាហ៍ក្រោយពេលគាត់ទទួលសេវាកម្ម HIFU session fractional laser session ហើយនឹងជាមួយនឹងការ massage បញ្ចុះវីតាមីនជាមួយនឹងម៉ាស៊ីនទំនើបយើង session បងប្អូនអាចធ្វើការធៀបគ្នាបានឃើញថាខុសប្លែកគ្នាច្រើនខ្លាំងមែនតើ